អ្នកសានីកជនជាទីមេត្រីរុស្ស៊ីបានសម្ដែងបတ်ការាយាឡៃស្ថានីយ៍ទូរទស្សន៍កាណាដា CBC នៅក្នុងទីក្រុងមូស្គូហើយដើម្បីជួយការសងសឹកទៅនឹងទីក្រុងអូតាវ៉ានៅក្នុងការសម្ដែងបတ်ស្ថានីយ៍ទូរទស្សន៍រដ្ឋរុស្ស៊ី RT នេះតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃប្រហ័សទី19ខែឧសភាឆ្នាំ2022នេះ ក្រសួងការបរទេសរុស្ស៊ីកាលពីថ្ងៃពុទ្ធសប្តាហ៍នេះបានប្រកាសថាខ្លួនកំពុងបិទការិយាល័យស្ថានីយទូតរដ្ឋទូទាំងកាណាដា CBC ប្រចាំនៅទីក្រុងមូស្គូ ប្រមទាំងសម្ដែងដកតិតថាការនឹងការទទួលស្គាល់ពីក្រមអ្នកសារព័ត៌មានរបស់ស្ថានីយ៍ទូរទស្សន៍នេះផងដែរបន្ទាប់ពីទីក្រុងអូតាវ៉ាបានសម្ដែងបិទស្ថានីយ៍ទូរទស្សន៍រដ្ឋរុស្ស៊ី Russia Today ហៅកាត់ថា OT នេះបយងតាមការជិញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃព្រហស្បតិ៍ទី19ខែឧសភាឆ្នាំ2022លោកស្រី Maria Zakharova អ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីបានគបបញ្ជាប្រាប់អ្នកសារព័ត៌មានថាជាមួយការស្ក ស្ដាយណាស់យើងនៅតែបន្តកាត់សមគលឃើញការវាយប្រហារដោយចមហរលើប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីពីបណ្ដាប្រទេសលោកខាងលិចការសម្ដែងចិត្តត្រូវបានធ្វើឡើងដើម្បីជាការសងសឹកចំពោះសកម្មភាពរបស់ប្រទេសកាណាដាគឺបិទការចុះលាយស្ថានីយទូតទទួល CPC នៅទីក្រុងមូស្គូរួមទាំងຈັດតុកជាមុខក្នុងការទទួលស្គាល់នឹងទឹកធការរបស់អ្នកសារព័ត៌មានរបស់ពួកគេផងដែរលោកស្រីសាខារាវ៉ាបានបញ្តាមថាទីក្រុងអូតាវ៉ាបានជ្រើសរើសផ្លូវ ប្រ <minutes> ជ <paid off> <tay t> ាជនទីក្រុងមូស្គូរួមទាំងការបិទប្រព័ន្ធស្អប់ស្ាយប្រទេសកាណាដាកាលពីខែមីនាកន្លងទៅនេះបានបិទបណ្ដាញទូរទស្សន៍ដែលគ្រប់គ្រងដោយរដ្ឋសីអអធីនិងអធីហ្វ្រង់ស៍ដែលជាផ្នែកពិសេសបារាំងរបស់អធីគបិញ្ជាថានៅក្នុងស្កេតេថ្លង់ការមួយ CBC បាននិយាយថាពួកគេបានដំណើរការស្ថានីយនៅទីក្រុងមូស្គូអររយៈពេល44ឆ្នាំមកហើយនិងមានការខកចិត្តយ៉ាងខ្លាំងចំពោះការសម្រេចចិត្តครั้งលើនេះ